ន្តរជាតកទៅណាអភន្តរជាតកហ្នឹងគឺប្រົບរឿងផ្លែស្វាយហ្នឹងឯងកាលអតីតកាលនៅក្រុងវិរៈសីព្រះជាសោយរាជនៅក្រុងវិរៈសីហើយមានតបកអ្នកមានរិទ្ធណាបានសម្រេចគុណធម៌ជាអភិញ្ញាលោកីច្រើនអង្គហោះមកកាន់ឧបាសនរបស់ព្រះជាក្រុងវិរៈសីធ្វើឲ្យរំជួយដល់សិក្ខាសកៈទេវរាជណាស់ដោយអំណាចរិទ្ធអភិញ្ញារបស់តបោះអ្នកមានតបៈធោប៉ុន្តែប្រអិនក្នុងសម័យនោះមិឆាទិដ្ឋិមិនមែនប្រអិនយើងរាល់ថ្ងៃនេះទេប្រអិនសម័យមុនទៀតនោះណាប្រអិនមិនមែនតែមួយទេគឺថាងាប់តគ្នាដូចតែមនុស្សយើងចាស់ប៉ុន្តែវាអាយុវែងប្រអិនហ្នឹងខឹងមកណាខឹងអីតបោះនេះធ្វើឲ្យអញនៅវិមានមិនសុខអញ្ចឹងអញធ្វើឲ្យលោកនឹងមិនសុខវិញដែរមានប្រអិនខូចចឹងដែររឿងហ្នឹងមិនតែទេវតាជាល្អទាំងអស់អីក៏ទៅចាក់ចុចមហេសីរបស់ប្របាទក្រុងពរិនិស័យហ្នឹងឲ្យឃើញថាប្រសិនបើព្រះនាងបានសោយផ្លែស្វាយអភន្តរៈផ្លែស្វាយអភន្តរៈហ្នឹងកូនរបស់ព្រះនាងនឹងបានជាស្ដេចចាក់មកញុះញង់យ៉ាងដែរហើយធ្វើឲ្យចាញ់គួរឃ្លានតាស្វាយនោះទៀតណាដល់ចឹងទៅមហេសីប្រាប់ដល់ព្រះស្វាមីស្វាមីនោះក៏បានប្រជុំរាជអាមាត្យថារួអភន្តរៈស្វាយហើយតបោះលោកទៅចោលក្នុងឧទ្យានហ្នឹងឧទ្យានស្វាយរបស់ព្រះរាជាហ្នឹងហើយពិចារណាគ្នាទៅស្អីទៅអភន្តរៈស្វ័យអភន្តរៈពិចារណារួននៃរស់សេចក្តីទៅបានដឹងថាអូស្វ័យណាដែលនៅកណ្ដាលគេអាស្វ័យហ្នឹងឈ្មោះថាអភន្តរៈហើយគេទៅបេះស្វ័យហ្នឹងមកហើយប្រអិនហ្នឹងទៅធ្វើឲ្យអស់ផ្លែស្វ័យពីឧជាហ្នឹងទៀតដល់តែគេទៅអត់មានឃើញផ្លែស្វ័យមកវិញទូពរាជាណាដល់ទៅទូពរាជាព្រះរាជាសួរថាមានតណាខ្លះនៅក្នុងកលែងអូសៀនស្វាយដឹងបានថាពួកតបោះហើយក៏ចោតតបោះនឹងថាអ្នកបេះស្វាយឲ្យដេញចេញអស់ទៅអានេះគឺជាបំណងរបស់ទេវតានោះសកទេវរាជញុះញង់ឲ្យគេចោតថាតបោះនឹងអ្នកបេះផ្លែស្វាយដើម្បីឲ្យចេញពីកលែងហ្នឹងទៅព្រោះពេលដែលលោកហោះពីព្រៃហើយមកពៀនមកនឹងធ្វើឲ្យកម្រើកដល់ឋានរបស់ខ្លួនវិមានរបស់ខ្លួននោះណែរੂអត់បានស្វាយក្នុងស្រុកក្នុងប្រទេសនោះរੂអត់បានហើយបានឮតតមកថានៅព្រៃហេមពាននោះមានអភន្តរៈស្វាយហ្នឹងណែផ្លែអភន្តរៈណែហើយព្រះជាមានសេកមួយដែរសេកហ្នឹងធំណាស់ហើយចិញ្ចឹមប្រពន្ធដុំអតេះយើងណាដុំអតេះគោស្គាល់ណាដុំអតេះណែធ្វើដៃមើលហ្នឹងតែប៉ុណ្ណោះឯងហ្នឹងដុំអតេះដុំវាមើលដុំវាអាកន្លែងណាហ្នឹងដុំវានៅក្នុងកោះចុះអាស្អីនៅពីក្រោមទូកសម្រាប់សួកជាមួយអាដុំហ្នឹងលើ
ផ្លូវអានឹងផ្លូវអនឹងផ្លូវចំថ្នល់វិញណែថ្នល់ណែព្រោះកង់អតេវាមានខ្នងកង់វាមានកម្មវាមានដងណែមានដងអញ្ចឹងបែបណែណែនឹងនៅក្នុងកធោព្រះអង្គប្រៀបធៀបរឿងដងអតេនឹងពិរោះដែរដូចជាអវិជ្ជាប្រៀបដូចជាដំប្រទេសហើយកម្មដូចជាពួកបដិចសមុបាទដែលនៅសល់តាំងពីសង្ខារបច្ចយារហូតដល់ជាតិណាដល់លើជារៀងមរណៈប្រៀបដូចជាខ្នងកងណាអានឹងមករឿងទៅព្រោះទៀតមិនបាននិយាយទេណាបន្តរឿងនេះសិនសេកនឹងចេះនិយាយភាសាមនុស្សណាព្រោះសេកសពថ្ងៃក៏ចេះនិយាយខ្លះដែរគេអញ្ចឹងមានខ្លះខ្លះតែមិនច្រើនទេប៉ុន្តែសេកនោះសវៈបោតកៈសេកហ្នឹងឆ្លាតណាស់តែហើយដល់តែចឹងទៅព្រះជាពឹងពាក់ឲ្យទៅរកផ្លែស្វាយហ្នឹងពីព្រៃហេមពៀនដាក់ជាមួយលេចលេចទឹកខ្មុំឲ្យបរិភោគឆែទៅក៏ហើទៅទៅដល់ភ្នំជន់ទី1ជួបសេកដូចគ្នាសួរថាណាមានអភន្តរៈស្វាយស្វាយអភន្តរៈតែកន្លែងយើងនេះអត់មានទេប៉ុន្តែឮតតថានៅខាងក្នុងឯនោះមានអ្នកទៅសួរខាងមុខទៅទៅជួបភ្នំទី1ទី2ទី3សួរគ្នាដល់ជួបភ្នំទី7ទី7ចូលទៅដល់កន្លែងស្ដេចវេស្សវណ្ណអ្នកថែរក្សាមិនមែនស្ដេចវេស្សវណ្ណនៅតែនឹងទេប៉ុន្តែគ្រាន់ថាទីនឹងវាជាអំណាចរបស់ស្ដេចវេស្សវណ្ណនៅព្រះហេមពៀនទៅជ្រៅជួបភ្នំទី7ទៅពួកកំពាន់អ្នកថែរក្សាស្វាយហ្នឹងហើយស្វាយអភន្តរៈហ្នឹងគេដាក់សំណាញ់ពីលើមកដែនដីស្វាយហ្នឹងមិនឲ្យអ្នកណាចុះមកបាច់ផ្ដេះផ្ដាស់ទេដល់ទៅហើហើទៅវាទៅប៉ះសំណាញ់ហ្នឹងទៅទៅទម្លាក់ខ្លួនមកក្រោមហើទៅអរួយណាពេលយប់ទៅដល់ពេលយប់ដើរទៅលឺអាស្លឹកស្វាយហ្នឹងប្រោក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 ពួកកំពាន់ដែលនៅចាំថែរក្សានឹងចាប់បានទៅចាប់បានម្នាក់ទីថាច្បាច់ឲ្យងាប់ម្នាក់ទៀតថាមួលកឲ្យងាប់មួយទៀតគេថាហែកខ្លួនទៅពីនឹងថាអញ្ចឹងអីបានសេកនឹងថាមួលកទៅច្បាច់ឲ្យងាប់ទៅហែកឲ្យអស់ទៅនឹងអីបានពួកកំពាន់ហើយសុំបីតាពួកយើងជាកំពាន់ក៏នៅតែខ្លាចងាប់ហើយសេកឯងមិនក៏មិនខ្លាចងាប់បានសេកនឹងថាបានជាខ្ញុំមិនខ្លាចងាប់ព្រោះខ្ញុំធ្លាប់ស្ដាប់បុរាណដែលលោកនិយាយតតមកថាអ្នកណាបំរើមេដាបេដាមួយគោរពអ្នកមានសិលមួយហើយបំរើម្ចាស់ដោយស្មោះត្រង់មួយងាប់ទៅតែទៅការឋានសួគ៌ហើយណែមួយកោះខ្ញុំងាប់ទៅតែងាប់ចុំងាប់ខ្ញុំទៅកាន់ឋានសួគ៌ឯងព្រោះមកខ្ញុំមកនេះមិនមែនមកខ្លួនឯងគឺខ្ញុំបំរើម្ចាស់ខ្ញុំណែព្រោះណែឯងក៏មានម្ចាស់ការពារស្វាយហ្នឹងណែនិយាយប៉ុណ្ណឹងពូកំប៉ុនឆ្លះឆ្លាបងទីសេចឯងស្មោះត្រង់នឹងម្ចាស់យើងក៏មករក្សាស្វាយហ្នឹងក៏រក្សាម្ចាស់យើងគឺស្ដេចវេស្សវណ្ណឲ្យថែរក្សាដែរណែអត់សម្លាប់ទេណែហើយប្រឡែងទៅតែបើតែឯងប្រឡែងខ្ញុំទៅវិញឲ្យផ្លែស្វាយខ្ញុំមួយមកណាគឺគ្នាឲ្យម្បានទេបើឲ្យពិតជាស្ដេចវេស្សវណ្ណសម្លាប់យើងណាណាបើឲ្យទេខ្ញុំមិនទៅណាប៉ុន្តែស្ដេចកំពាន់នឹងប្រាប់ថា
នោះអត់មានតបម្នាក់នោះគាត់ជាជីតុងរបស់ស្ដេចវេស្សវណ្ណមនុស្សប៉ុន្តែជាទីជ្រះថ្លារបស់ស្ដេចវេស្សវណ្ណណាតែងតែឲ្យវត្តស្ដេចវេស្សវណ្ណតែឯងទៅពឹងពាក់គាត់ទៅអីតែស្វ័យនៅក្នុងទីហ្នឹងគឺតបហ្នឹងគាត់មានសិទ្ធស្ដេចវេស្សវណ្ណហ្នឹងឲ្យបេះពិសាអីតាមចិត្តបើទៅពឹងពាក់ទៅជួបទៅក៏តបហ្នឹងយកឲ្យមួយទៅយកមួយមកថាអ្នកឯងពិសាទៅតែទេរបស់នេះសម្រាប់ម្ចាស់ខ្ញុំទេមិនមែនសម្រាប់ខ្ញុំទេបានតបឲ្យមួយទៀតអញ្ចឹងអាហ្នឹងទុកឲ្យម្ចាស់ចាស់នេះយើងឲ្យអ្នកឯងបរិភោគសេចហ្នឹងក៏បានយកឲ្យមួយទៀតយកមកបរិភោគខ្លួនឯងចែកហើយតបក៏បានចាក់ជាសង្រែកយកអំបោះមកចាក់ជាសង្រែកដាក់ស្វាយក្នុងថ្នក់ហ្នឹងទៅហើយដាក់ជាខ្សែយួរអញ្ចឹងទៅឲ្យសេចហ្នឹងយកតែដោយជើងណែហើមកតាំងពីព្រៃហើយមកមានអត់ឈប់អីដែរហើមកដល់ព្រះរាជវាំងហ្នឹងក៏បានពួកអ្នកក្នុងវាំងហ្នឹងធ្វើជាទឹកស្វាយឲ្យមហេសីស្ដេចនឹងបរិភោគទៅក៏បាត់ចាញ់គួរហ្នឹងទៅរឿងហ្នឹងអតីតកាលទេបានព្រះអង្គប្រជុំជាដកមកថាសេកហ្នឹងគឺបានមកជាព្រះរាហុលហ្នឹងឯងអូសំទោសត្រូវបានមកជាព្រះរាហុលតាបោះហ្នឹងមកជាព្រះសិរីបុត្រណាគឺបានពីតបោះនឹងឯងធ្លាប់ជួយចាំណែហើយមហេសីរបស់ស្ដេចនឹងគឺពនាងកចាណាពំពីនឹងឯងណែហើយព្រះជាដឹងកណ្ណាដែរណែព្រះជាគឺព្រះអនុនព្រះអនុនណាអញ្ចឹងមិនថាសង្សារវត្តនឹងពំពីកាលមុនបោះអនុនតែមានបោះព្រះអង្គណែមែនសង្សារវត្តនឹងមិនមែនបោះណាដាច់មុខទេណាប្រាប់ឲ្យហើយពេកពេកណាអានេះខ្មែរប្ររូបរឿងនេះមិនមែនដើម្បីអីទេដើម្បីលើកចំណុចមួយថាការមិនប្រកាន់ដោយជាព្រះសិរីបុត្រអីចឹងរឿងព្រះសិរីបុត្រនោះមិនមែនតែរឿងហ្នឹងឯងរឿងមួយទៀតរឿងមួយទៀតគឺអនុគ្រោះសាសដូចជាលោតិកៈអីលោតិកៈនឹងខ្វះបុណ្យមិនថាខ្លះទេបនសម្រាប់ព្រះរហន្តនឹងមានប៉ុន្តែវាមានបែបមកជ្រៀតជ្រែកជីវិតលោកការពិជាតិមុននោះធ្លាប់ធ្វើឲ្យពិខុសង្ឃមិនបានឆាន់ចង្ហាន់ទេណាអីសំបីបនមួយសែនកាប់មកប៉ុន្តែបែបហ្នឹងវាជ្រៀតជ្រែកមកជាតិចុងក្រោយកើតជាមនុស្សក្រីក្រលំបាកណាកាន់បែងដើរសុំទានគេអីមិនដែរបានទេទៅរើសក្របបាយឲ្យគេលៀងឆ្នាំងចាក់ចោលបានមកក្របមកក្របនឹងរស់របៀបហ្នឹងណែបានទឹកដុំអីយកមកពួមថាមួយម៉ាត់ឲ្យឆ្ងាញ់ឲ្យអត់តាំងពីតូចមកកំសត់ដល់ប៉ុណ្ណឹងណាតើខ្វះបុណ្យណាតើជួបព្រះសិរីបុត្រព្រះសិរីបុត្រយកមកកម្ពុជាណែយកមកកម្ពុជាហើយបើនិយាយអំពីសពុតដែលគាត់នឹងស្លៀកវិញគិតថាយកមកបោកថាយកចំណែកណាមួយទុកប៉ះអត់មានទេនិយាយអាយ៉ៃខ្ទេចខ្ទីផុយអស់បួសទៅទៅបិណ្ឌបាតជាមួយព្រះសិរីបុត្រសពដងព្រះសិរីបុត្រប្រណិជលទៅគេឃើញអក្សាវៈមកមិនបាច់ទៅដល់ក្នុងទេគឺថាពេញបាតមកវិញលោលោតិកៈតាមអត់មួយថ្ងៃនេះមានណាស់ដាក់អីមួយនឹកអត់បន់ដើរតាមណាចង្រៃដល់ព្រះសិរីបុត្រទៀតអីឃើញចឹងទៅលោកមិនតែដៀលថាអីលោកនេះកាលកេណីណាចង្រៃណាស់ដើរតាមអញធ្វើឲ្យអញនឹងអត់ចង្ហាន់ឆាន់អត់មានបន្ទោសចឹងទេលោកអាណិតអើយអាណិត
អណត្តទៅលោកប្រាប់ថាអាវសោអីនៅគង់តណ្ដឹងហើយបើមិនអញ្ចឹងទេយើងអត់ទាំងអស់គ្នាហើយថ្ងៃនេះគ្រាន់តែលោកនឹងគង់តណ្ដឹងហើយព្រះសិរីបុត្រដើរចេញទៅផុតទៅទុយភ្នែកទៅមានទីដាក់បាបហ្មងទៅណាដាក់ទៅហើយថ្ងៃហ្នឹងក៏វាពោះដែរហើយព្រះសិរីបុត្របានផ្ញើចង្ហាន់ឲ្យលោតិកៈលោកក៏ឆាន់ទៅហើយផ្ញើចង្ហាន់ឲ្យហើយលោកឆាន់ហើយមកសួរអីអាវសោឆាន់នៅទេអត់មានឆាន់ទេបាបរបស់លោកទីមុននឹងធ្វើឲ្យអ្នកយកមកហ្នឹងយកមកដល់ពាក់កណ្ដាលផ្លូវភ្លេចអីយកទៅណាអាហ្នឹងលោកអត់បានឆាន់ទៀតមកជីវិតហ្នឹងដែរបានឆាន់ឆ្អែតណែបានព្រះសិរីបុត្រដឹងចឹងព្រឹកតវៀងទៀតដឹងតវៀងទៅណែទៅដល់បានបង្អែមកណែបានបង្អែមមកមកដល់ឲ្យសះរបស់លោកនឹងឆាន់អត់ឲ្យកាន់ឆាន់ខ្លួនឯងទៀតខ្លាចអាចខាន់នឹងបាត់អស់ទៀតលោកកាន់ឲ្យឈក់កាន់ឲ្យឆាន់ណាមកជីវិតនឹងឆាន់ឆ្អែតបង្អែមតែម្ដងហើយក៏បរិណិព្វានទៅទៀតណែអានេះខ្មែរចង់លើកថាតើបុគ្គលដ៏អស្ចារ្យដូចជាព្រះសិរីបុត្រជាដើមនឹងលោកមានបតីយ៉ាងណាទាំងចំពោះសត្វលោកមើលដោយកំសត់ទុរគតទៅលោកឯកៈនឹងអញ្ចឹងណែយើងឥឡូវវាគ្មានអីអញ្ចឹងដឹងបួសមិនទេមែនទេឯណាស្អីណាស្អីតដឹកបើដល់ថ្នាក់ដោយលោកឯកៈសង្ស័យតបួសបានទេបើមកធ្វើកូនសេកលោកយូយូលោកអណិតជួយនេះជួយនោះថាហ្នឹងគេលោកបួសបានភ្លាមអីយកមកបួសចឹងបួសបានទេតែតែយើងបទោសច្បាប់ឥឡូវក៏មិនបានមកពីមនុស្សឥឡូវវាខូចច្រើនផងបើគេមិនធ្វើច្បាប់តឹងរឹងចឹងទេណែអ្នកខូចនឹងប្រឡំបួសច្រើនណាស់ណែឥឡូវប្រឡំមិនប្រឡំចង់បន្តរឿងហ្នឹងថាយើងមិនបាច់លើកមនុស្សសាមញ្ញសាមញ្ញធម្មតាណាដូចជាព្រះសិរីបុត្រហ្នឹងគឺអញ្ចឹងដែរអត់មានការប្រកាន់អីហើយយើងមនុស្សណាចង្រៃដើរតាមយើងធ្វើឲ្យយើងខាតឡុងចុងអីហ្នឹងបែបមិនសប្បាយចិត្តទេហេឲ្យដើរតាមទៀតទេបើតើឲ្យទៀតទេតើមានថាទេក៏ដឹងណាហើយការបិណ្ឌសុខទុក្ខគ្នាហើយសពថ្ងៃនេះវាកាន់តែឃ្លាតឆ្ងាយពីគ្នាកុហកនឹងលោកលោកមិនដឹងកុហកកុហកមិនដឹងលោកទៅប្របាក់ដែរណាហើយសម័យព្រះអង្គដឹងគ្នាណាបាសក់ណាបាសិកាណាមានសេចក្តីទុកអីហ្នឹងលោកជួយប៉ុន្តែជួយតាមរបៀបពធមិនមែនជួយយកទៅដោះគោទៅជូនមិនបាច់ដល់អញ្ចឹងទេមិនមែនទេគឺថាការលើកទឹកចិត្តណាសំខាន់ណាមែនទេនឹងអារឿងទៅដោះគោមកកប៉ុងមានតែគាត់មិនមានទេមិនតែប៉ុន្តែការលើកទឹកចិត្តការឲ្យកម្លាំងចិត្តដូចជាអណាថាបណ្ឌិកសិទ្ធិអីគាត់ឈឺយើងព្រះអង្គត្រូវបញ្ជូនវិខសំឲ្យទៅមិនបាច់មន់ទេណាប៉ុន្តែដែលទៅនឹងវាទាល់តែអ្នកទាំងអស់គ្នានឹងវាធ្លាប់ស្និទ្ធស្នាលនឹងវត្តផងបើគេមិនធ្លាប់ស្និទ្ធស្នាលទៅតិចរត់ផ្លូវមកវិញឃើញមែនដឹងណាដឹងថាគេពេញចិត្តឬក៏មិនពេញចិត្តវាបបាក់ដែរណាហើយមួយយ៉ាងទៀតអាហ្នឹងអារឿងវាយើងគិតខ្មែរក្រំតែដេកគិតមើលឃើញអញ្ចឹងមើលតាមកសែរឿងពីអតីតកាលមកហើយមួយយ៉ាងទៀតនោះញាតិញោមអញ្ជើញមកវត្តមកអារាមហ្នឹងគឺថាមានញាតិញោមខ្លះគាត់ទៅសុំចុះឈ្មោះរៀនអភិធម៌ចឹងមិនស្មានថាមិនបាច់ចោះឈ្មោះទេមកមានកន្លែងណាអង្គុយអង្គុយនឹងទៅ
ដល់អត់បាច់ថាអីឯងមកក្រោយពេលចុះឈ្មោះមិនទាន់គាត់ធ្លាប់ទៅរៀនសាលាណែសាលានេះអត់បាច់មកចុះឈ្មោះទេណាមានពេលច្រឡោះកន្លែងណាអង្គុយតឹងមកទៅហើយរៀនបានប៉ុណ្ណាគឺប៉ុណ្ណឹងអត់បាច់ថាអីមិនបានចុះឈ្មោះពីដើមឡើយអញ្ចឹងមានទៅរៀនថាអត់មានផាកលុយផាកកាក់អីឈប់ទៅផាកពិន័យអីអត់មានទេណែអីវាចេះទៀតជួនកាលមកក្រោយគេនឹងឃើញទេអង្គុយស្ដាប់ធូរបងើយបងើយទៅឯងទៅក្រោយមានអារម្មណ៍អានអីណាតាមពិតមកទាំងអស់គ្នាមកវត្តហ្នឹងតាមពិតគ្មាននរណាម្ចាស់ផ្ទះណាស្អីទេសិតតែមកបន់ទាំងអស់គ្នាហើយខ្លះទៅមកអត់ឃើញគេទទួលងូហើយមើលមើលមុខមិនមកមកកន្លែងហ្នឹងពីនេះពីនោះមានអ្នកណាម្ចាស់នោះម្ចាស់តើលោកអាចារ្យគណៈកម្មការបានអ្នកនៅកន្លែងហ្នឹងហើយអង្គុយស្ដាប់ធូរទាំងអស់គ្នាទៅណាក្រណាឃើញគេអង្គុយមុនឯងមកក្រោយគេមិនទទួលថាគេមិនតតែកទទួលឈប់ទៅហើយខែបវណ្ណោះមែនមានទេមានណាចេះតែមានណាណាបើមិនមាននៅក្នុងចំណោមញាតិញោមក៏មាននៅក្នុងអ្នកផ្សេងទៀតដែរខ្មែរឆ្លាប់លឺណាខ្មែរដឹងនៅពោធិសាត់ឯណោះចារតិកាលោកនំបរិស័ទលោកទៅហើយដល់ទៅដល់អត់ឃើញណាចេញទទួលបរិស័ទលោកហ្នឹងដល់អញ្ចឹងគាត់ថាឈប់ទៅទៅមានអារវល់អីមួយតែគាត់ទៅចូលចំអ្នកសិតតែមកពីយ៉ាងណាដូចគ្នាឲ្យពីណាទទួលពីណាពីណាម្ចាស់វត្តហ្នឹងណាចូលចំទៅអង្គុយទាំងអស់គ្នាហ្នឹងញាតិញោមមិនមកមកកន្លែងដែរមែនណាស់ណាមិនដឹងណាម្ចាស់បើខាងនោះគេថាគេភៀវដែរខាងនោះក៏ភៀវខាងនោះក៏ភៀវហើយឲ្យភៀវទទួលភៀវមកទៅណាអីមនុស្សរាប់រយអ្នកមកអញ្ចឹងទៅចិត្តប្រកាន់ទៅរួចអញ្ចឹងអីតែមិនមានរឿងអីសោះណាធ្វើឲ្យតែមានរឿងធ្វើឲ្យតែខាតបុណ្យខាតកុសលអញ្ចឹងទៅណាអញ្ចឹងអីជាងកាលកំពុងស្ដាប់ធួរសំបីតាជាម្ចាស់វត្តម្ចាស់អារាមអីក៏ដោយយើងកាលគាត់អង្គុយស្ដាប់ធួរអីទៅមិនបានឃើញអីចឹងទៅថាគាត់បងើយបន្តធៀបពិតត្រូវតែគោរពធួរអាអីយាល័យតាឡើងទទួលម្នាក់មកឡើងម្នាក់មកឡើងម្នាក់មកឡើងបានស្អីស្ដាប់ធួរមែនមែនអ្នកមកនោះក៏បល័យតែងัวពេកហ៎ងัวនោះប្រែតែមិនងัวហ៎ណាស់ណាគេអាខឹងមកមែនអាអន់ចិត្តនោះយ៉ាប់មែនហ្នឹងអាអាងួរនោះវាចូលក្នុងកន្លែងអន់ចិត្តដែរបើគ្រាន់តែខឹងអាហ្នឹងទូទៅណាណាកន្លែងអន់ចិត្តប្រែមកវិញទៅចិត្តអន់បណ្ដើណាយើងកាលណានិយាយអន់ចិត្តនឹងអ្នកដទៃចង់លើកតែខ្លួនយើងនឹងក្រំបាទធ្វើអញ្ចឹងអញអន់ចិត្តណាណាអន់ចិត្តដល់ហើយចង់លើកតែគាត់នឹងពុំក្រំបាអន់ចិត្តជាមួយគេប្រែមកវិញតែចិត្តខ្ញុំអន់ដល់ណាអញ្ចឹងមកវិញមកមេបយើងក្រំបាទេចិត្តខ្ញុំអន់ណាកុំនិយាយថាខ្ញុំអន់ចិត្តត្រូវនិយាយថាចិត្តខ្ញុំអន់ថាមើលចិត្តខ្ញុំអន់ចិត្តខ្ញុំអន់ហ្នឹងហើយមេបខ្ញុំអន់ចិត្តទេគឺចិត្តខ្ញុំអន់បើថាទាំងអស់គ្នាចិត្តខ្ញុំអន់អឺហើយដល់អញ្ចឹងផងណែចិត្តខ្ញុំអន់បើចិត្តខ្ញុំក្រន់ខ្ញុំមិនខឹងគេមែនមែន
ហ្នឹងហើយពេលដែលតូចចិត្តហ្នឹងគឺចិត្តខ្ញុំតូចខ្ញុំតូចចិត្តដល់ហើយមិនមែនទេគឺខ្ញុំចិត្តខ្ញុំតូចដល់ហើយចិត្តហ្នឹងវាអត់ទលាយចិត្តហ្នឹងវាចង្អៀតណាចិត្តខ្ញុំតូចចិត្តខ្ញុំអន់ហើយបើដឹងថាចិត្តខ្ញុំអន់ត្រូវតែធ្វើឲ្យក្រានបើឡើងវិញគឺឈប់ខឹងនឹងឯងមែនទេហ្នឹងហើយដូចបន់ទៀនអីមួយមួយអាត្មាអាណិតម្ចាស់បន់ដែរមិនទៅទទួលភ្ញៀវគេមកគេខឹងគេមកគេអន់ចិត្តឃើញទេហើយយើងថាវាឡើយហ្នឹងហើយគេអញ្ជើញឲ្យតើតាមសបុតហ្នឹងថាអញ្ជើញមកនមស្ការអញ្ជើញមកសមាទានសិលហើយបើយើងមិនឲ្យម្ចាស់បុណ្យនៅធ្វើអាសមាទានសិលឲ្យតែមកទទួលយើងអត់ឲ្យគាត់ទទួលធัวអត់ឲ្យគាត់ទទួលប្រសងហ្នឹងមានន័យថាមិនទៅមិនយើងទៅចង់បាននេះបាននោះតែមិនមកទទួលអញអញទៅវិញមិនមកទទួលអញអញចូលហ្មងចូល 30,000 ចូលតែ 10,000 មែនទេមែនទេណោះហ្នឹងហើយទុកឲ្យមែនហ្នឹងវានៅទៅលើគេចុះអ្នកបានស្ដាប់ហ្នឹងឈប់មែនទៅទៀតមែនទេហ្នឹងហើយឥឡូវយើងគិតអញ្ចឹងថាយើងទៅបន់យើងត្រូវចូលបន់ចូលអីទៅស្ដាប់ធួរទៅឃើញម្ចាស់បន់អីស្ដាប់ធួរស្ដាប់ធួរសិនទៅបើចង់ដឹងឲ្យគាត់បើចង់ឲ្យគាត់ដឹងថាយើងមកដែរគ្រាន់តែចាប់ចប់ធួរយើងទៅជម្រាបលាគាត់អីចឹងទៅគាត់ដឹងថាអូយើងមកដែរតើមែនមែនហ្នឹងហើយមិនបាច់ទៅប្រាប់ទៅពេលកំពុងស្ដាប់ធួរហ្នឹងទេតែពេលចប់ធួរចប់ហើយយើងបានស្ដាប់ធួរអញ្ចឹងទៅឬក៏ថាយើងរវល់បញ្ញាប់មកវិញថ្ងៃក្រោយពេលទូរស័ព្ទប្រាប់បងអើយថ្ងៃមុនខ្ញុំទៅចូលបន់ដែរប៉ុន្តែថាឃើញបងឯងកំពុងស្ដាប់ធួរខ្ញុំមិនហ៊ានរំខានអូល្អណាស់មែនទេនៅតរប់អានគ្នាបានអញ្ចឹងគ្រាន់តែគ្នាបានមកលើកដៃសាពះអីហ្នឹងធ្វើងូមែនទេហើយផ្ទះខ្លួនឯងចាំដល់គេសាពះបានចូលហើយមិនហ៎ចាំដល់ប៉ាវាទៅផ្ទះបាត់ចូលនេះផ្ទះខ្លួនឯងហ៎ហើយក៏រឹកម៉េះណែថាលេខថាកាត់ជាប់មួយម៉ោងនេះនឹងចិត្តប៉ុណ្ណឹងចោះសុំឲ្យការចម្រុងចម្រើនដោយការគិតពិចារណាមានដល់ញាតិញោមពុទ្ធបរិស័ទហើយយើងមកតំណក់តកតេងអ្វីអ្វីទុកឲ្យតែនៅក្នុងស្រុកចោះមកវត្តសុំឲ្យជាមនុស្សសន្តិភាពដែលនិយាយរួមគ្នាដោយមេត្រីភាពទាំងអស់គ្នាមានរឿងអីក៏ដោយលាក់ទុកនៅផ្ទះចាំទៅផ្ទះចាំដោះស្រាយទៀតមកវត្តក៏ទៅតែសន្តិភាពធ្វើឲ្យអ្នកមកក្រោយក្រោយនឹងមានទឹកមុខញញឹមជាមួយយើងដែរទាំងសូមអនុមោទនាប្រាក់ដូចជាពធទេសនាបានទាំងល្ងាចហើយព្រឹកនេះបាន520,0007,000 ឡើង 9,000 ខ្មែរនឹងចូលបន់បន្ថែមខ្លះទៀតឲ្យគ្រប់600,000ទៅបូកបូកប្រមាណទៅប្រមាណគ្រប់600,000ចាំដកហ្នឹងហើយខ្វះជាង70,000 78,000ណែបាន600,000ហ្នឹងណោះអាត្មាឃើញព្រះអង្គប្រតិពានណែព្រះអង្គប្រតិពានហ្នឹងចូលហ្នឹងទាំងអស់បងទៅណាណែកសាងព្រះអង្គប្រតិពានអត់មានធ្វើអីទៀតទេក្រៅពីហ្នឹងមានព្រះអង្គប្រតិពានដាក់តាមគោលទៅដល់ 200,000 ណា
អត់ទេនៅក្នុងនេះមានសាងសង់អីក្នុងទីវត្តកសាងវត្តហ្នឹងកសាងក្នុងវត្តហ្នឹងមានស្អីខ្លះរ៉ាំមានព្រះអង្គប្រណិព្វានហ្នឹងទេណាមានប្រណិព្វានហ្នឹងហើយចូលប្រណិព្វានទាំងអស់ហ្នឹងទេអញ្ចឹងសូមឲ្យញាតិញោមដែលបានជើញមកស្ដាប់ពធហើយនឹងបូជាពធហ្នឹងគឺបានចំណាយក្នុងការចូលរួមកសាងព្រះអង្គប្រណិព្វានជាមួយនឹងគណៈកម្មការទាំងអស់គ្នាណាទាំងសូមអនុមោទនាចូលសូសាំងលពតិបញ្ញាការស្ដាប់ព្រះធម៌ដោយល្អរមែងបាននៅបញ្ញាពុទ្ធហង្កហមង្សង្កហង្សរណង្កជាហាមិ